ាយដែលកូនខ្ញុំអត់គ្រប់បញ្ជូនឲ្យសតិខ្ញុំមិនល្អទៀតគាត់ព្រោះខ្ញុំចូលដើម្បីស្ដាប់នឹងការសាកសួរធ្វើមានម្ដាយនៅចិត្តរបស់ក្មេងដល់គ្រប់អាយុប៉ុន្តែគាត់មាននេះអញ្ចឹងខ្ញុំមិនដឹងថាច្បាប់អីត្រង់ណាពីណាមកដោយសារមិនឲ្យម្ដាយនៅចិត្តអញ្ចឹងខ្ញុំអង្គុយរង់ចាំកូនខ្ញុំតាំងពីម៉ោងទី10កន្លះរហូតដល់ស្ប៉ាន់ហ្នឹងទៅឃើញមកកូនមិញឃើញទាំងដៃចុកផ្នោះឃើញនៅក្នុងក្នុងឡានទៀតខ្ញុំថាទង្វើគឺអនុស្សរបស់ផុតហើយព្រោះជាម្ដាយម្ដាយគ្រប់រូបតែងតែចង់ឃើញកូនតែនៅចង់ចិត្តកូនខ្ញុំមិនគ្រប់អាយុសតិខ្ញុំមិនល្អហើយគួរតែឲ្យគ្នានៅចិត្តខ្ញុំនៅចិត្តគាត់ដើម្បីសាកសួរទៅឲ្យគាត់មានគេហៅថាកុំឲ្យមានការផិតភ័យដល់ពេលគាត់នៅម្នាក់ឯងសួរគាត់មិនដឹងថាពាក្យសួរនឹងមាននៅយ៉ាងណាឬសម្រាប់គាត់យ៉ាងម៉េចយ៉ាងម៉េចក៏ខ្ញុំអត់បានដឹងដែរអញ្ចឹងបើសិនមានម្ដាយនៅចិត្តគឺអត្ថភាពគាត់គឺឯងថាមិនតក់ស្លុតឬគាត់ក៏មានការភ័យខ្លាចដល់ពេលអញ្ចឹងទៅវាអាចបណ្ដាលឲ្យកូនខ្ញុំកាន់តែភ័យគាត់អាចឆ្អែតបន្តទៅទៀតណា